លោកសិង្ហមុនគុលអង្គុយចុចទូរស័ព្ទធ្វើមុខមមប៉ັດជាមានរឿងអអ្វីកើតឡើងហើយដោយរយៈ 22ម៉ោងកន្លងផុតទៅលោកសេងមង្គលហាក់បៃដូចជាក្តៅខ្លឹកស្ជីកជាមួយនឹងបណ្ដាញសាព័ត៌មានតាមរយៈ Facebook ដែលចេះតែធ្វើរឿងនេះមកដាក់ខ្លួន22ម៉ោងកន្លងផុតទៅយងតាមគេហទំព័រផ្លូវការ Facebook Page របស់លោកសេងមង្គលបានសរសេរដោយន័យថាពាក្យបិយខ្លាដែលបានផុសហើយខ្ញុំក៏ត្រូវសម្រេចចាត់លុបវិញដោយសារ Facebook Page មួយចំនួនយកសាររបស់ខ្ញុំទៅភ្ជាប់ នឹងអ្នកនេះអ្នកនោះដោយមិនដឹងពីមូលហេតុដែលខ្ញុំសរសេរក្រែងមានការយកច្រឡំនឹងគ្នាខ្ញុំក៏សម្រេចចាត់លុបវិញតែម្ដងទៅឈប់ញុះញង់និយាយបញ្ចេញបញ្ចោលខ្លួនឯងទៀតទៅខ្ញុំគ្រាន់តែសរសេរពីរឿងក្នុងចិត្តទុកគ្រាន់ជាការដាស់តឿនខ្លួនឯងប៉ុណ្ណោះមិនបានប៉ះពាល់ដល់នរណាឡើយខ្ញុំសុំតែសោកតេសែងមង្គលបងប្អូនទាំងអស់គ្នានេះគឺជាសារតែលើកបានបងហាដើម្បី អោយអ្នកដែលយករឿងគាត់ទៅនិយាយតែផ្ទេសតែផ្ដាសនោះឲ្យបានដឹងស្រាប់ពេលនោះ fan fan ក៏បាន comment នៅនេះថាគេខ្វះបរិធានបំត្រស្រាប់ផងបងល្អ idol ពូមង្គលអស់ចាស់ត្រង់លួយมันអាចទិញខ្លួននឹងបែប donor ខ្ញុំបានទេត្រឹមចំណុចមួយនេះគឺឈ្នះគេបានបាត់យើងផុសរឿងយើងតើអ្នកណែរើសដាក់ខ្លួននិងជារឿងគេប្អូនសំខាន់រឿងរបស់យើងប៉တ်មិនតា លោកអញ្ចឹងល្អកុំអាយបាញ់ឆ្ងាយចូលចាត់ទៀងគេចូលណាស់គេយកទៅសរសេរថាហៀចាងមានស្នេហាប្អូនប្រុសកុំខ្វល់ច្រើនពេកអ្នកណាចង់ក្តិតអីក៏ក្តិតទៅពិសេសប្អូនប្រុសគឺមនុស្សល្អ fan គាំទ្រប្អូនពេញទំហឹងប្អូនសម្លាញ់មនុស្សល្អនៅតែល្អអូនកុំក្តិតច្រើនប្អូនប្រុសគំរូថ្លៃធំមេនាមហាជនគាំទ្រពេញបីដងទូទាំងប្រទេស ចាសបងប្អូនអោកគ្នានេះគឺជាខមមិនគ្រប់តរបស់លោកសេងមង្គលហើយមួយរយៈក្រោយមកនេះគឺគាត់ទទួលបានការគ្រប់តខ្លាំងណាស់ដែលល្បីថាទឹកលួយគឺมันអាចទិញទឹកចិត្តរបស់ ਲੋ កបានទេដោយសារតែមួយរយៈមុននោះ គឺបងប្អូនមានការយកច្រឡំធំខ្លាំងមែនតែនទៅលោកសេងមង្គលតែពេលនេះគឺលោកមានជីវិតរីករាយស្រស់បំប្រងនិងធ្វើអវ័យដែលគាត់ពេញចិត្តចិន្តផងដែរអញ្ចឹងហើយអរគុណណាស់សម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូននៅតែជឿចិត្តព័ត៌មានរបស់នាងខ្ញុំហើយរកការធ្វើអត្តបទរបស់នាងខ្ញុំគឺនាងខ្ញុំមិនបានបញ្ចេញបញ្ចូលឬក៏បង្កាច់បង្ខូចនៅបុគ្គល តែនាងខ្ញុំយកមកធ្វើអត្ថបទនោះទេគឺមានតែជួយផ្សព្វផ្សាយនិងលើកដំកើងដល់រូបគាត់ផងដែរអញ្ចឹងអរគុណណាស់បងសិនជីមានអ្វីខុសឆ្គងសូមខំថាបងប្អូនអធិស្ឋានអภัยតိုးដល់រូបនាងខ្ញុំផងក៏សូមអញ្ញាតក្រុមនឹងជម្រាបលាជួបនាងខ្ញុំនៅវីដេអូក្រោយ